បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះពុកម៉ែបងប្អូននៅពីមុខខ្ញុំនេះតើពុកម៉ែបងប្អូនដឹងទេបាទតើជាដើមអ្វីបាទហើយទ្រង់ទ្រាយនៃដើមនេះពុកម៉ែបងប្អូនគឺថាមានបន្លាព័ទ្ធជុំវិញបាទបន្លានោះមានទាំងមែកមានទាំងនិយាយទៅមានទាំងពីគល់រហូតដល់ចុងតែម្ដងបាទពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូនមើលតើជាដើមអ្វីបាទពុកម៉ែបងប្អូនបាទហើយដើមនេះគឺវាពាក់ព័ន្ធទៅនឹងរឿងនិទានបាទពុកម៉ែបងប្អូនបាទរឿងនិទានបាទពុកម៉ែបងប្អូនដឹងទេដែលស្ដេចយមរាជធ្វើការដាក់ទោសទៅលើអ្នកដែលមានចិត្តផិតក្បត់ផិតក្បត់ប្រពន្ធកូនគេប្តីគេអីចឹងទៅបាទពុកម៉ែបងប្អូនបាទគឺគេឲ្យឡើងដើមនឹងហើយពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនបើថាដឹងបាទចូល comment នៅក្រោមវីដេអូនេះទាំងអស់គ្នាបាទតែពុកម៉ែបងប្អូនអ្នកខ្លះដែលស្គាល់ថាដើមនេះជាដើមអ្វីបាទពុកម៉ែបងប្អូនបាទហើយដើមនេះពុកម៉ែបងប្អូនគឺថាមានសារៈសំខាន់មែនទែនបាទគឺបើយើងដាំនៅតាមព្រំបាទអាចធ្វើជារបងមួយដ៏មានសុវត្ថិភាពបាទពុកម៉ែបងប្អូនបាទយើងធ្វើរបងមួយដ៏មានសុវត្ថិភាពដោយសារតែបន្លាបើយើងដាំជ្រុះជុំវិញគឺថាអត់មានអាចស្អីចូលបានទេពុកម៉ែបងប្អូនបាទតែបើយើងដាំតាមបង្គោលវាអាចប៉ះពាល់ទៅដល់ដំណាំអ្នកដតីចូលទៅដីអ្នកដតីតែបើយើងកាត់គល់ថែយើងទុកឲ្យវាលាស់ត្រួយត្រួយត្រួយធម្មតាគឺអត់បញ្ហាទេបាទពុកម៉ែបងប្អូនបាទហើយដើមនេះពុកម៉ែបងប្អូននៅពេលដែលធំបាទគឺវាជាជំរកសត្វដ៏សំខាន់ពុកម៉ែបងប្អូនបាទគឺសត្វអាចមកចោះដើមនឹងធ្វើជារុនបាទដោយសារដើមនេះវាអាចធន់នឹងខ្យល់បក់បោកបាទប៉ុន្តែវាផុយបាទពុកម៉ែបងប្អូនបាទផុយវាអាចសត្វផ្សេងផ្សេងអាចធ្វើជារុននៅក្នុងដើមនឹងបានបាទព្រោះកាលខ្ញុំនៅតូចតូចគឺខ្ញុំអាសាជួបនៅដើមនេះច្រើនច្រឡំប៊ីសប្រាប់ឈ្មោះបាទបងប្អូនដើមនេះច្រើននៅតាមព្រៃហើយក្នុងមួយដើមមួយដើមហ្នឹងគឺសម្បូរទៅដោយរុនសត្វបាទដោយសារសត្វទាំងអស់ហ្នឹងស្រួលវាស្រួលចោះដើមហ្នឹងធ្វើជាជំរករបស់វាបាទពិសេសពពួកសត្វតសេះបាទសារកាកែវអីចឹងទៅបាទពុកម៉ែបងប្អូនបាទគឺចោះបែបហ្នឹងបាទពុកម៉ែបងប្អូនបាទគេថាចោះហើយសត្វនៅនឹងបាទហើយដើមនេះនៅពេលដែលធំបន្តិចទៅគល់វាអត់មានបន្លាទេពុកម៉ែបងប្អូនគឺឡើងរលូងតែម្ដងបាទប៉ុន្តែនេះវានៅយ៉ាងខ្នាតតូចអញ្ចឹងវានៅខ្នាតតូចអញ្ចឹងវាថាវានឹងបន្លាយព័ទ្ធជុំវិញហើយពុកម៉ែបងប្អូនបាទហើយដើមរកានេះវាចូល6 7ឆ្នាំហើយពុកម៉ែបងប្អូនហើយទៅតែបានប៉ុណ្ណឹងហ្នឹងទេបាទហើយបើពុកម៉ែបងប្អូនតាមចការតាមអីអត់សូវមានទេបាទពុកម៉ែបងប្អូនហើយនៅចការរបស់ខ្ញុំនេះគឺមានពីរដើមបាទពុកម៉ែបងប្អូនបាទគឺខ្ញុំរក្សាទុកបាទពីរដើមគឺខ្ញុំរក្សាទុកជាអនុស្សាវរីយ៍តទៅមុខបាទហើយកូនស្វាយកូនអីហ្នឹងខ្ញុំដាំយ៉ាងដើមឈើដុះទាំងប្រមាណក្នុងចការគឺយើងរក្សាទុកបាទពុកម៉ែបងប្អូនបាទហើយបើថាស្វាយមានបានអីច្រើនទេពុកម៉ែបងប្អូនបាទបានមករោងការនិយាយទៅមកទប់រោងការខែប្រាំងបាទសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងទេពុកម៉ែបងប្អូនចាំជួបគ្នានៅវីដេអូក្រោយទៀត។